សូមជម្រាបសួរបងប្អូនទាំងអស់គ្នានៅថ្ងៃនេះខ្ញុំសូមលើកយករឿងមីគៀនមួយក្រោមចំណងជើងថារឿងដើមកំណើតសត្វកូនលោកមិននឹងខ្លឹមអានរឿងមីគៀនខ្ញុំសូមឲ្យបងប្អូនជួយចុច like និង share បន្ទាប់មកចុច subscribe ដាក់រូបកណ្ដឹងឲ្យខ្ញុំម្នាក់មួយដើម្បីទទួលបានវីដេអូរឿងមីគៀនថ្មីៗមុនគេចាសសូមអរគុណសូមបងប្អូនសន្តានដូចទៅមានបាក់សីនៅលះហៅថាសត្វកូនលោករូបរាងស្រដៀងនឹងសត្វក្រលីងក្រឡងតែមានមាឌធំជាងក្រលីងក្រឡងបណ្ឌិតសម្បុរវាក្រហមរទុះច្រើនអាស្រ័យនៅក្នុងព្រៃភ្នំឬព្រៃស្រោងស្រឹងសត្វនេះចាស់ខែមកយើងបាននិយាយតមកថាមានដើមកំណើតមកពីមនុស្សដូចមានរឿងដំណើរទៅនេះកាលពីព្រេងនេះមានកសិករ2នាក់ប្តីប្រពន្ធជាមនុស្សក្រលំបាកមានកូនស្រីតូច3នាក់កូនទី1ចិត្តដងទឹកដាំបាយកូនទី2ចិត្តនាំប្អូនដើរលេងកូនទី3ចេះរត់លេងក្រោយពីពេលដែលប្តីស្លាប់ចោលទៅមានប្រពន្ធនៅមេម៉ាយជាមួយនាងកូនស្រី3នាក់តែងទៅកាប់អុសបេបនេលទួលទៅលក់ឯផ្សារថៃឡូមួយនាងបានទៅជួបនឹងអ្នកលេងស៊ីផឹកម្នាក់ដែរតែងតែដើរលួចឆក់អ្នកដំណើរឆ្ងាយចិត្តបានលុយកាក់យកមកស៊ីផឹកហឺហាអ្នកលេងនោះក៏បើក្រឡេកឃើញនាងមេម៉ាយក៏សម្ដែងអាកប្បកិរិយាជាអ្នកគួសមសួរនាងថាចុះនាងនៅភូមិណាឆ្លើយរត់ហេតុអ្វីក៏មិនឲ្យប្តីជួយរែកប្រឹងផ្ទុកទួលម្នាក់ឯងច្រាមេលះនាងក៏ប្រាប់ដោយត្រង់ថាខ្ញុំជាស្រីមេម៉ាយប្តីស្លាប់ចោលទៅសប្តាហ៍យកក្រលំបាកណាស់ប្រឹងកាប់អុសបេបនៅលោកគ្រាន់បានប្រកាសបណ្ដេញបន្ទូចយកទៅទិញអាហារចំណីឲ្យកូនស្រី3នាក់បរិភោគលើកដូច្នោះអ្នកលេងនឹកអព្រួយក្នុងចិត្តគិតថានាងនេះមេម៉ាយមានប៉ុន្តែមានរូបស្អាតគ្រាន់បើគួរអញតាមទៅសួរដល់ផ្ទះយកជាប្រពន្ធឲ្យបានហើយក៏និយាយថានាងខ្ញុំមានចិត្តអាណិតនាងណាស់ខ្ញុំសូមជូន10កហាបណៈសម្រាប់ទិញអីវ៉ាន់ផ្ញើកូននាងមេម៉ាយក៏ទទួលយកភ្លាមដោយសេចក្តីត្រេកអរលុះលោកអស់នឹងនាងអស់ហើយនាងត្រឡប់មកផ្ទះវិញឯអ្នកលេងក៏លោកដើរមកតាមក្រោយដើម្បីគុណមើលផ្ទះលុះពេលប្រលប់ក៏ទៅជួបឯផ្ទះនាងនិយាយគ្នាត្រូវមាត់ហើយក៏យកគ្នាជាប្តីប្រពន្ធតទៅចាប់តាំងពីថៃឡូនោះមកអ្នកលេងតែងចេញទៅប្លន់អ្នកស្រុកពី3ថៃឡូមកផ្ទះម្ដងក៏មានកន្លះខែមកម្ដងក៏មាននាងនោះមានមាស់ប្រាក់ចាយបរិបូរស្លៀកពាក់សុទ្ធតែរបស់ល្អៗក៏ទៅជាធំចិត្តក្តៅក្រហាយស្អប់កូនស្រីរបស់ខ្លួនឃើញមុខកូនពេលណាចង់តែយកកំបិតមកកាប់ឲ្យដាច់តទាំង3នាក់ពេលដាំស្លឆ្អិនហើយនាំប្តីបរិភោគតែ2នាក់សោះបាយក្នុងឆ្នាំបណ្ឌិតបន្ទួចកូនទាំង3នាំបងប្អូនកេកាយស៊ីខ្លះដេកលក់កាប់បោជើងក្រានខ្លះដេកលក់នៅលើរងផ្ទះខាងក្រៅមូខានសោះពេលខ្លួនពេលព្រឹកនាងនោះតាក់តែងខ្លួនប្រានទៅស៊ីផឹកនៅឯផ្សារជាមួយប្តីរកថៃឡូមួយប្តីបាននិយាយរំលឹកថាបងមានសេចក្តីអៀមខ្មាស់មិត្តភក្តិខ្លាំងណាស់ព្រោះអូនចិត្តតែតាមបងទៅស៊ីផឹកឯផ្សារដូចជាអ្នកបងសុំអង្វរចិត្តអូនសូមនៅផ្ទះថែទាំកូនស្រីទាំង3នាក់ចុះលើប្តីនិយាយយ៉ាងនេះនាងនោះគិតថាប្តីអញគាត់ហឺហាណាស់ពួកស្រីខូចក្នុងផ្សារស្គាល់គាត់ទាំងអស់បើអញបន្តតទៅថៃឡូមុខគាត់នឹងបោះបង់អញពុំខានគួរអញរកអូបាយសម្រាប់កូនស្រីទាំង3នាក់ចោលកុំឲ្យគាត់មានពាក្យចាក់ដោតថាឲ្យអញនៅចាំផ្ទះព្រោះតែកូនឡើយលុះដល់ខែពិសាមានភ្លៀងធ្លាក់ជោគចំនាងនោះនិយាយបញ្ឆោតកូនថាកូនអើយកាលឪពុកឯងរស់នៅតែដល់រដូវនេះហើយគាត់តែងនាំម្ដាយទៅសាបព្រោះស្រូវនៅត្រពាំងទឹកក្នុងព្រៃចិត្តជើងភ្នំមានខ្ទមលំហដេកចាំស្រូវខ្សែរត់នេះម្ដាយនឹងយកស្រូវពូជទៅសាបព្រោះចូលកូនទៅដេកចាំចាប្របលោកកុំឲ្យស៊ីស្រូវលុះព្រឹកឡើងនាងនោះមុំកូនចូលទៅក្នុងព្រៃរហឋានចិត្តជើងភ្នំយកស្រូវទៅបាច់សាច់ក្នុងត្រពាំងរួចផ្ដាំកូនថានៅហងរាល់គ្នាត្រូវនៅចាំស្រូវកុំទៅណាឆ្នៃកុំទៅផ្ទះបើទៅអញវាយសម្លាប់ផ្ដាំហើយនាងនោះទុកបាយឲ្យមួយចំអែតម្នាក់អង្គ3ចានពោត4-10គ្រាប់កូនឆ្នាំងដេញមួយនិងអំបិលប្រហុកបណ្ដេចបន្ទួចដោយគិតថាយប់នេះខ្លាវានឹងមកខំស៊ីបើមិនស្លាប់ដោយខ្លាស៊ីក៏គង់ស្លាប់ដោយអត់បាយពុំខានលុះផ្ដាំកូនស្រេចហើយក៏ត្រឡប់មកផ្ទះវិញដេកចាំមើលប្តីមកពីរកស៊ីលុះប្តីមកដល់ក៏សួរថាកូនស្រី3នាក់ទៅដល់លេខឯណាពុំឃើញមកផ្ទះប្រពន្ធប្រាប់ថាខ្ញុំប្រើឲ្យទៅចាំស្រូវជាមួយចាស់ទុំជាច្រើនលុះស្រូវទុំទៅវាត្រឡប់មកវិញចំណែកកុមារីទាំង3នាក់នាំបងប្អូនយកគ្រប់ពោតទៅកប់តាមភ្លឺត្រពាំងពេលយប់នាំគ្នាឡើងទៅដេកលើខ្ទមឮសូរតែមាត់ដំរីចចកស្វាស្រែកត្រហឹងអើងកងពេញព្រៃសំសាននាងបងមានសេចក្តីភិតភ័យខ្លួនដោយកូនសត្វស្ទើរគ្មានប្រលឹងនៅក្នុងខ្លួនលុងប្អូនកុំឲ្យយំខ្លាចសត្វសាហាវទាំងនោះវាមកខំសម្លាប់គ្រានោះអរិយទេវតាដែលស្ថិតនៅក្នុងព្រៃសំសានគិតថានាងម្ដាយហេតុអរុយក៏យកកូនតូចមកប្រាស់ចោលក្នុងព្រៃដូចជាអ្នកបើអញមិនជួយកុមារទាំង3នេះផងទេមុខជាមរឹកពីយើងក្នុងស៊ីពុំខានគួរអញសង្គ្រោះកុមារទាំងនេះតម្រាំផុតពេលរាត្រីនេះហើយអញនឹងក្រាបទូលសមីឥន្ទ្រិធិរិគិតស្រេចហើយអរិយទេវតាសមេតងរត់ស្រែកគំរាមពួកសត្វសាហាវឲ្យរត់ខ្ចាត់ខ្ចាយអស់ទៅលុះព្រឹកឡើងក៏ចូលទៅកាន់សំណាក់ទេវរាជឈ្មោះវរណៈនៅទិសឦសានដើម្បីឲ្យទេវរាជនេះនាំដំណឹងទៅក្រាបទូលព្រះឥន្ទ្រិធិរិបរនទេវរាជរំពឹងឃើញថាការនេះមិនចាំបាច់ទៅក្រាបទូលព្រះឥន្ទ្រិធិរិទេព្រោះកុមារីទាំង3នេះត្រូវខ្លាចខ្លួនទៅជាសត្វបក្សីហើយបង្គាប់ថាត្រូវអ្នកឯងជួយការពារកុមារីទាំង3ឲ្យមកចាប់កុំឲ្យសត្វសាហាវបៀតបៀនបានតម្រង់វាខ្លាចខ្លួនទៅជាសត្វបើវាឃ្លានអាហារត្រូវនិមមត្តជាត្រីក្រឹមទុំសៃខ្យងខ្ចៅដាក់ក្នុងត្រពាំងមួយឲ្យវាស៊ីទៅអរិយទេវតាត្រឡប់មកវិញក៏ធ្វើតាមបង្គាប់បរនទេវរាជ
ឯកុមារីទាំង3នាក់នោះនៅចាំស្រូវបាន3យុគ3ខែនោះក៏អស់អង្គ3ចានដែលម្ដាយទុកឲ្យស៊ីប្អូនយំរោគបាយស៊ីបងបានដើរទៅបេះស្លឹកធ្នឹងចូលទៅក្នុងក្លឹបខ្ទេចត្រួយត្រគុណនិងដាំអំពើឌៀបយកមកចែកគ្នាស៊ីប្អូនបងអស់ចេះតែស្រែកយំបងក៏នាំគ្នាចុះទៅចាប់ត្រីក្រឹមទន្សាយធំមួយបានមកប្រុងដុតស៊ីតែភ្លើងដែលម្ដាយបង្កាត់ទុកឲ្យរលត់អស់ទៅក៏នាំបងប្អូនហាយស៊ីឆៅបណ្ឌិតម្នាក់ប្អូនចេះតែយំកន្ទុះក៏នៃសេញចង់ទៅផ្ទះបងថាមិនហ៊ានទៅទីខ្លាចម៉ែវាយតែប្អូនទាំងពីស្រែកយំខ្លាំងពេកបងទ្រាំពំបាំងក៏នាំទៅផ្ទះឯម្ដាយកាលបើឃើញកូនស្រីបន្តើគ្នាមកដូចជំនះក៏មួមកស្រែកជេរពីលើផ្ទះថាមេកូនចម្រៃអញថាយកវាទៅប្រោសចោលឲ្យស្លាប់ប្រត់ប្រាក់អស់ទៅឥឡូវមិនស្លាប់បាយជាមុំគ្នាត្រឡប់មកវិញអញវាសម្លាប់ឥឡូវហើយអញមិនឲ្យហងឡើងផ្ទះសម្បាញ់ទេនាងបងអង្វរថាសូមអ្នកម្ដាយអាណិតកូនផងចុះព្រោះប្អូនចេះតែយំឃ្លានបាយអត់ពី3ថៃលំមកហើយស៊ីកែស្លឹកឈើចំនួនបាយភ្លើងក៏រលត់អស់បើម៉ែមិនឲ្យកូននៅកូនសូមតែអង្គតនឹងធ្វើឡងត្រឡប់ទៅវិញសូមម្ដាយកុំធ្វើបាបកូនកូនសូមទោសឯកូនប្អូននិយាយប្រាប់ម្ដាយថាម៉ែបងចាប់បានសាយស៊ីអែតម្ដាយលើកូនប្រាប់ថាចាប់បានទន្សាយស៊ីឆៃអត់ក៏រឹតតែមុំមកខ្លាំងណាស់ទៅទៀតជាបញ្ចោថាមេកូនចម្រៃវាបានទន្សាយចែកគ្នាស៊ីមីឆ្មិនយកឲ្យអញស៊ីផងនិយាយតែប៉ុណ្ណាក៏ស្ទុះទៅវាយកូនទាំង3នាក់ធាក់ច្រំភ្នែងឲ្យទៅព្រៃវិញរបស់អ្វីបណ្ឌិតបន្ទួយក៏មិនឲ្យសោះពងឲ្យតែស្លាប់បាត់បង់ទៅគួរឲ្យអាសូរកុមារីទាំង3នាក់នោះពន់ពេកម្ដាយវាបែកឈាមហូរសស្រៈក៏នៅតែមិនបាត់វិចារថាម៉ែឥតដឹងថាម្ដាយប្រុងសម្លាប់ខ្លួនចោលសោះឯកុមារីប្អូនចេះតែអួតប្រាប់ម្ដាយថាបានសាយស៊ីអែតដែលលើដូចជំនះឬតែវាខ្លាំងថែមទៀតនាងបងប្រឹងអូសទាញប្អូនទាំងពីរនាក់ទៅដល់គិតឃើញថាបើទ្រាំនៅមុខតែម្ដាយសម្លាប់មិនខានហើយនាំគ្នាទៅនៅក្នុងខ្ទមដែរដោយក្រងគ្រាដល់ម្ដាយវាសំពងក៏ស្លាប់បាត់ស្មារតីទាំង3នាក់អរិយទេវតាកាលបើឃើញដូច្នោះក៏យកទឹកមកប្រោះព្រំកុមារីទាំង3នាក់ឲ្យមានស្មារតីឡើងវិញកុមារីទាំង3នាក់លូតដឹងស្មារតីឡើងវិញស្រែកទ្រហោយំទាំងអស់គ្នាឯនាងបងក៏ចុះទៅចាប់ត្រីក្រឹមទន្សៃនិងរៀបរកខ្ចុំមកហាយចែកបងប្អូនស៊ីជំនួសបាយជានិច្ចរាល់ថៃយោត្រីនឹងខ្ចងខ្ចៅចិត្តតែមានមិនអល់ព្រោះទេវតានិមិត្តឲ្យកាលណាថៃលោកក្តៅល្អស្រង់មកហាថៃលោកឲ្យតែគីរំវាយបំបាយហើយចែកគ្នាស៊ីទៅនាងបងនិយាយគៀកក៏ប្អូនលូលំថាចិត្តពីអូនឲ្យយើងទាំង3នាក់នេះពុំបានជួបមុខម៉ែទៀតទេទ្រុះគាត់មានប្តីថ្មីទៀតបានជាគាត់ស្អប់យើងហើយរករឿងសម្រាប់យើងចោលយើងគុំសង្ឃឹមថាមានជីវិតរស់នៅតទៅមុខទៀតណាមួយសម្ពុតអើមានតែមួយម្នាក់សម្រាប់ស្លៀកដន្ទប់ឥឡូវនេះដាច់អស់ហើយតទៅមុខយើងនឹងរមាយអបក្បាលជង្គង់ហើយនឹងអាក្រាតកាយនៅតែខ្លួនទៅទេដោយសត្វដេរឆានអង្គពីពុទ្ធដែលនាងបានដាំជំវិញភ្លឺត្រពាំនោះបាន3ខែមានផែចាស់ខ្ចីសัตว์ជួបក្តាន់ស្វាកំប្រុកពុំហ៊ានទៅស៊ីឡើយព្រោះអរិយទេវតាតែងថែរក្សានាងបងតែងទៅបេះយកមកបរិភោគជាមួយនាងត្រីក្រឹមទន្សាយហើយនាងខ្ចង់ខ្ចៅលុះបាន6ខែកុមារីទាំង3នាក់ស្រាប់តែដោរោមចេញពេញខ្លួនដៃសងខាងដោះចេញទៅជាស្លាប់បាត់ទៅហើយទៅដល់ចុងឈើចាប់ប្រតោងបេះផែឈើបានទាំងអស់គ្នាតែហើទៅឆ្នៃពំរួចបបំមាត់ដោះចេញទៅជាចម្ពុះពីឯមាត់និយាយភាសាមនុស្សពំកើតក្រនតែដឹងខ្លួនថាខ្លួននៅជាមនុស្សតែដល់និយាយទៅជាសំលេងសត្វដេរឆានយូរទៅកាន់តែហើបានឆ្នៃបណ្ឌិតម្ដងព្រោះតាំងពីបបំមាត់ដោះចេញទៅជាចម្ពុះមិនដែលនិយាយភាសាមនុស្សសោះតែបើមនុស្សនិយាយទៅរកអាចស្ដាប់បានឯប្តីចុងរបស់នាងជាម្ដាយនៃកុមារីទាំងនោះតែប្រព្រឹត្តអំពើចរកម្មជានិច្ចថៃលោមួយអ្នកជិតខាងគេប្តឹងដោយរាជការក៏ចាប់យកទៅដាក់គុកអស់មួយជីវិតទៅពេលនោះនាងជាម្ដាយដេកព្រួយចិត្តនឹកអាណិតដល់កូនកំសត់ទាំង3នាក់ដែលខ្លួនបានធ្វើទុកកបុកមេធីងហើយដើរទៅក្នុងព្រៃឃើញកូននៅរញងក្នុងខ្ទមស្គាល់ច្បាស់ជាកូនព្រោះមានតម្រង់ជាមនុស្សនៅឡើយតែដោះស្លាប់មានចម្ពោះដោយសត្វដេរឆានក៏ស្រែកហៅថាកូនអើយឥឡូវម្ដាយមកទទួលកូនទៅវិញម្ដាយលេងឲ្យកូននៅក្នុងព្រៃទៀតហើយកូនទាំង3នាក់លឺមាត់ម្ដាយហើយស្គាល់ជាក់ជាម្ដាយក៏គិតថាម៉ែយើងមករកសម្លាប់យើងទៀតហើយត្រូវយើងកុំទុកចិត្តគាត់យើងមកគ្នាហើទៅល្អជាងគិតដូច្នោះក៏នាំគ្នាហើប្រសងទៅទម្លើចុងឈើខ្ពស់មួយដើមស្រែកប្រាប់មុខម្ដាយដោយបំណងនិយាយថាយើងផុតនិស័យជាកូនលោកហើយយើងទៅជាសត្វដេរឆានល្អជាងអ្នកកុំមកចិត្តយើងប៉ុន្តែសម្ដីដែលស្រែកប្រាប់មុខម្ដាយនោះមិនច្បាស់លាស់ជាសម្ដីមនុស្សទេទៅជាស្រែកថាកូនលោកម្ដាយចេះតែដើរស្រែកហៅកូនទាំង3ត្រាប់តែអស់កម្លាំងដើរពុំរួចនៅមួយអស់អាហារបរិភោគផងក៏ដួលស្លាប់ទៅនៅប្រទេសកម្ពុជាសត្វនេះវាតែងតែហៅមករើសខ្ចង់ខ្ចៅស៊ីតាមវាស្រែកកែបោះជើងភ្នំឬព្រៃស្រង់កាលណាវាផ្អើលនឹងមនុស្សឬសត្វដូចគ្នាវាស្ទុះហៅស្រែកយំឬថាកូនលោកលុះរាត្រីស្នាត់វាធ្ងួចធ្ងំមុខគួរឲ្យស្រណោះពន់ពេកដោយសុភាសិតមួយបានពោលថាថោកអីនឹងដៃថ្លៃអីនឹងមាត់